សូមគោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គមYouTube ជីទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំឡាជូណាអត្ថបទព្រមានថ្មីមេត្រីហើយដែលមានចំណងជើងថាចូលវ័យ18ឆ្នាំសភាទេពីកាន់តែផ្លាច់ភ្នែកឡើងត្រលុកត្រលុន ជាការពិតណាស់ដែលអតីតបក្ខភាពកម្មវិធីខេមបូឌៀនអាយដលរដូវកាលទី3កញ្ញាញឹមស៊ុនសភាទី2ដែលជាតារាចម្រៀងវ័យក្មេងមួយរូបដែលមានប្រជាប្រិយភាពខ្លាំងក្នុងសង្គមសិល្បៈដោយទទួលបានការគាំទ្រពីស្រទាប់យុវវ័យជាច្រើនម្យ៉ាងវិញទៀតមិនត្រឹមតែឆក់បានប្រជាប្រិយភាពខ្លាំងពីមហាជនជាមួយការច្រៀងចម្រៀងរបស់នាងនោះទេ ប៉ុន្តែក្រឡេកទៅមើលការរៀបចំខ្លួនបែបលេងស្ទីលប្លែកៗធ្វើឲ្យស្រីស្អាតរូបនេះកាន់តែទទួលបានការចាប់អារម្មណ៍ខ្លាំងឡើងពីមហាជនលើបណ្ដាញសង្គមជាក់ស្ដែងផងដែលនោះបច្ចុប្បន្នចូលដល់វ័យ15ឆ្នាំតារាចម្រៀងស្រីវ័យក្មេងរូបនេះកាន់តែមានសាច់ឈាមស្រស់ស្អាតសាច់សក់ជ័យដូចបណ្ដូចេកមានរាងត្រឡុកត្រឡុនគួរឲ្យស្រឡាញ់ជាពិសេសទៅទៀតនាងកាន់តែមានស្ទីលលេងខ្លួនប្លែកៗបូករួមទាំងរូបសម្រស់ ថ្មីបាត់តែមានសាច់បន្តិចប៉ុន្តែរៀងរបស់នាងពេលដែលតបតែងខ្លួនសម្ដីបំពាក់ឈុតរឹបរឹបបិទជាមានបាក់គុលស្អាតអស់តោះជាមួយគ្នានោះតារាចម្រៀងវ័យក្មេងរូបនេះសពថ្ងៃក៏កាន់តែមានសន្ទុះទីផ្សារខ្លាំងលើក្នុងវិស័យសិល្បៈដែលតែងតែលេចមុខនៅក្នុងកម្មវិធីប្រគំតន្ត្រីផ្សេងៗតាមបណ្ដាស្ថានីយទូរទស្សន៍ជាច្រើនព្រមទាំងក៏បានឃើញរូបភាពចេញជាបទថ្មីៗចែកជូនមហាជននិងអ្នកគាំទ្ររបស់នាងផងដែរ បានចឹងសម្រាប់អត្ថបទប្រមានតេតតងទៅនឹងអត្ថបទនេះក៏មានតែប៉ុណ្្នឹងជាចុងក្រោយខ្ញុំបាទគឺសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា